ពីថ្ងៃទៀតកូនស្រីយើងឡើងមកភ្លើងពេញហើយកូនស្រីយើងពិតជាស្ដាប់មកគាត់មែនណាឲ្យឡើងមកភ្ជាប់ពាក្យរៀបការជាមួយនឹងមួយសត្វចាមកខេអ៊ីសុបបីតាមម៉ាក់ម៉ានីនេះគឺជាផលបុណ្យកុសលដែលយើងបានសាងវិជិត្រមុនហើយបានជាកូនស្ដាប់មកគាត់បែបនេះបើអញ្ចឹងឆាប់ឲ្យកូនទេវីរៀបការជាមួយនឹងសត្វឆាប់ឆាប់ទៅវាប្រកបជាអញ្ចឹងហើយណាពុកវាណាពុកវាណានេះត្រីស្រែណានេះត្រីស្រែណាពុកវាមកមកកូនកូនមកខ្ញុំណាអត់ដៃនេះវាស្រួលជាងអីតាំងតាំងតាំងមិនគាត់ហាញ់ណាតាំងឡើងគាត់លោកអណ្ដែអូអ្នកគ្រូអ្នកគ្រូអត់គិតខុសមកខ្ញុំខ្លាំងមិនគិតឲ្យខ្ញុំខុសទៅអ្នកគ្រូមុនរហូតចឹងដឹងអត់ថាពេលដែលអ្នកគ្រូឲ្យខុសមកខ្ញុំខ្ញុំគិតថាអ្នកគ្រូអត់អ្នកខ្ញុំហ្នឹងអ្នកគ្រូស្ងាត់ចឹងពងរលេះមែនគេជឿលើស្រីអត់ខុសទៅនឹងតោះមិនឧទាហរណ៍ពេលដែលខ្ញុំខុសទៅប៉ាម៉ាក់មកលោកអើខ្ញុំដោះសារជាមួយប៉ាម៉ាក់មកលោកវិញទៅមកមកក៏តែថាខ្ញុំនឹងគឺជាមនុស្សស្រីចិត្តងាយទៀតបន្តែនិយាយទៅគឺខ្ញុំនឹកដូចតែគ្នាហ្នឹងពាក្យហ្នឹងឯងដែលខ្ញុំចង់ស្ដាប់ហ่ะហើយចង់ការងារបងលោកនៅក្រុមហ៊ុនមកយាយអូមានអីខ្ញុំបាក់តិចតែក៏ទៅមុខរួចងាយបោះបងចង់ងាយងាយត្រូវហើយបើសិនជាលោកហ៊ានតែបោះបង់ហ្នឹងខ្ញុំឈប់និយាយរកលោកមួយជីវិតហើយមិនលើកទូរស័ព្ទរបស់លោកជារៀងរហូតខ្ញុំដឹងតាថាអ្នកគ្រូមិនជួយចិត្តមនុស្សដែលបោះបង់ចោលងាយងាយណាបាទដឹងចឹងល្អហើយខ្ញុំមាននឹងមួយចង់ពេលអ្នកគ្រូហើយអីគេឆាប់និយាយមកខ្ញុំទៅពេទ្យបានជួបប៉ាម៉ាក់មកអ្នកគ្រូហេជួបមកម៉ែនៅទីពេទ្យខ្ញុំទៅបានសុខភាពហ្នឹងអីអ្នកគ្រូចង់ដឹងអត់ថាម៉ាក់ប៉ែមកអ្នកគ្រូនិយាយអីជាមួយខ្ញុំគាត់កាន់និយាយថាម៉េចគាត់តែជក់មុខហ្នឹងតោះបាននិយាយអីគាត់ញញស្ដីខ្ញុំខ្លាំងមកនេះអត់ដឹងថាខ្ញុំមួយអ្នកគ្រូតាក់ទងគ្នាផងបើដឹងថាខ្ញុំជាមួយអ្នកគ្រូតាក់ទងនេះទៀតអូយសម័យអត់ចេញឯងដឹងសោកខ្ញុំប៉ុណ្ណាហ្មងលោកខ្ញុំសំប្រាក់លោកហាងឯងថ្នោពាក្យសម្ដីជាមួយនឹងពួកម៉ែមកខ្ញុំតិចទៅម៉ាអើនឹងខ្ញុំដឹងឯងខ្ញុំដឹងថាបែរអ្នកគ្រូនិយាយអីគួរនិយាយឯងតែគួរមិនបារម្ភឯងថ្ងៃណាមួយខ្ញុំនឹងធ្វើឲ្យពួកគាត់ទទួលខ្ញុំធ្វើឲ្យគងសាកគាត់ទៅដល់បែរដូចខ្ញុំប្រាប់អ្នកគ្រូអញ្ចឹងខ្ញុំជាមួយអ្នកគ្រូទោះបីមានឧបសគ្គប៉ុណ្ណាក៏ខ្ញុំមិនរេថយដែរសន្យាមួយខ្ញុំថាកុំលែងដៃខ្ញុំចោលបានអត់ហើយពេលនេះនិយាយមកដល់ហើយនេះហើយខ្ញុំនៅចង់លើទៀនលើព្រមអត់និយាយមកណាគេមិនបងបងលោកចៅឯងហើយក៏នៅប៉ុណ្ណឹងតែនិយាយពេលហ្នឹងនឹងថារំភើបអត់ចាំមកនៅបានហើយជប់សិនអត់តន់អស់ចិត្តទេ
Bà ơi, ngày xa anh nhưng thử thua càng ngọt nha. Chạp chôn xong bạc thôi. Xong... Thảo tịch dẫn mà nè. Nè, nè khô nhìn xong bó nè. Ôi, đang thay đồng phơ bạn. Chân bên này mai đấy nè. Xong bật lọ. Bye bye. Bye bye nè cô. Chứ mà anh ta còn bay hay tạ xì ở miền sông chắc là ngay nè. Đang là chết. Mà anh ta ở đó là lo cái tình cặp tới cặp màu tạ hôn. Làm bình ai cái nâng bụng vậy? Chỗ đăng. Lớp bố này mình chỉ bị xua. Lớp bố này mình chạy thế này nè. Đây rõ một tên nào. Tớ phết. Ồ, tớ phết à? Mà, làng làn một nhóm mà, nhóm chun lộp bu nè mình tớ phết mà. Mà, nhóm tình yêu. Nhóm tình yêu mà lộp bu nè mình làng làn á. Nhóm mình dễ chứ ra, mình thua lộp bu nè mình khăn nạ chất xa mây mình tệ. Dơ mình tay tệ. Bro, dương ấy, việc khá chụp tệ con bộ anh. Này, bộ phía, chúng ta dương ấy á. Cô mơ rùm lũng rùm đông lọ cái ấy vậy hả? Mày bì à. Nè, đôi cái thai chẳng nà, nằm lũng nị. Chắc mà bóng tiết, có khám em tạ xì rửa con bị rút cắt đây. Tôi chỉ mới kế cổ lọ này nà. Mình chả ngờ cổng ai khó, ca nắp chặt thăm bục vì anh khó. Nó, lập bù. Nè mình giấy trơ ạ. Lập bù cũng bởi căn bệnh mơ. Dương mình tay tì. Mày gì mà dương đi. Mày chẳng tơ tơ tơ. Bạn Dương, tới của tớ đây. Không biết là bánh ấy. Ôi, không biết là bánh ấy là bố. Mà, chơi lang lang nhìn bác với anh. Mà mình. Cô ấy khỏi bàn VIP. Lớp bu nè mình chơi tên nào đấy? Cái này anh đang hành ta ấy thập của dân ní trở tên nào nụ? Khi nhóm chơi xe này lên, mình cần thật trở sao? Nhưng rất mình đây tha, vậy đồ bọc nhóm này không chết được bọc lớp bu nè mình. Ơi nè, mình chẳng bạch bốc bạch tràn này tê. Chắp bạch lá này lươn lươn tê. Mình chẳng ta dựng bắt đồ chật ní, cho lươn lan nó bình tên nè. Ồ, mình hay nạp bốc bí ạ. Pi thằng ngày tí đó con trai dương ní lang bị khai mà vậy hai con trai dương ní bất chợt đã bằng quạt mẹ nạp bụng vía dương prapa ai lang mà chọc bị điệp ca chỉ muốn được không muốn sạch sẽ
កូនអត់ប្រកែកអីសុំបីតែមួយម៉ាត់មែនហើយម៉ែវានេះពិតជាសំណាងរបស់យើងបានសាងជាតិមុនហើយដែលកូនស្រីរបស់យើងនេះស្ដាប់បង្គាប់បែបនេះមែនហើយណាពុកវាខ្ញុំថាភ្ជាប់ពាក្យហើយរៀបការតែម្ដងទៅអីហ៎ណាពួកយើងនេះអាយុកាន់តែច្រើនដែរហើយក្រែងបានចៅតន់ដង្ហើមនៅម្យ៉ាងផ្ទះរបស់យើងនេះក៏វាស្ងាត់បើសិនជាមានចៅច្បាស់ជាអ៊ូអមមិនខាតទេមានទេពុកវាមែនហើយម៉ែវាញ៉េអញ្ចឹងចង់ឲ្យកូនទេវីយើងរៀបការជាមួយនឹងមួយសិទ្ធិជាហើយព្រោះតែឃើញអូនក៏បាត់ទៀតបាត់ទៀតទោះទុកញ៉ាំទៅដល់ពេលនោះមែនណាគ្រូអារុកសាសាម្នាក់ហ្នឹងអត់ល្អណាបងអ្នកគ្រូបានគិតជាប្តីប្រពន្ធវិញច្បាស់ចិត្តនឹងធ្វើបាបឯងអត់ដឹងមកណាមកខ្ញុំទេព្រោះតែឃើញអូនក៏បាត់ទៀតបាត់ទៀតទោះទុកទុកញ៉ាំទៅដល់ពេលនោះរៀបការជាមួយនឹងមួយសិទ្ធិជាហើយយកកូនឲ្យបាន4ទៅ5តែម្ដងទៅពុកវាខ្ញុំថាតា3គឺល្មមហើយណាពុកវា3ក៏3តាម៉ែវាអីតើហើយចុះម៉ែវាអីបានទូរស័ព្ទទៅខាងក្មួយសិទ្ធិជាឲ្យគេរៀបចំចំនួនមកចុះស្ដីដំណឹងកូនស្រីយើងហើយនៅហ្នឹងណាគេទូរស័ព្ទតាក់ទងមកហើយណាពុកវាគេថាល្ងាចបន្តិចនេះឲ្យពួកយើងនេះជួយទៅទីរបស់របរចំនួនផងបាទអញ្ចឹងម៉ែវាជួយទៅទីចំនួនណាដែលល្អល្អសម្រាប់កូនស្រីយើងផងណាអើយម៉ែវាអើយមិនដឹងថាក្មេងនៅឯស្រុកស្រែនោះវាតាមស្រឡាញ់កូនទេវីយើងប្រមាណអ្នកទេមិនដឹងថាពេលដែលដឹងថាកូនស្រីយើងរៀបការហើយខូចចិត្តថត់ទ្រូងអើបាក់ចិត្តប៉ុណ្ណាទេណាវាត្រូវតែអញ្ចឹងឯណាពុកវាអើយម៉ែអើម៉ែពូសុំសួរតិចម៉ែតើនៅស្រុកស្រែជិតរបងនោះមានកំឡោះកំឡោះប្រមាណអ្នកដែលដូចស្រឡាញ់កូនស្រីទេវីខ្ញុំនោះណាមែនហើយណាបើសិនជាឯងស្គាល់ក៏ជួយប្រាប់ពួកយើងនេះឲ្យដឹងផងខ្ញុំមិនទៅដឹងរឿងអ្នកគ្រូស្ពតទេវីទេលពូនឹងវិញយើងជិះរឿងតខ្លួនរបស់គេហ្នឹងហើយហើយចៅឯងនេះមិនបានដូចស្រឡាញ់កូនស្រីរបស់យើងទេព្រោះអីមើលទៅឯងមានតែប្រភពទេដូចជាគួរសង្ស័យជាងគេនោះអឺមើលប្រាប់ពូឲ្យមីងតាមត្រង់ទៅណាបើស្រឡាញ់ប្រាប់ថាស្រឡាញ់ទៅបើមិនស្រឡាញ់ក៏ប្រាប់ទៅសោះពូនេះពេលដែលកូនស្រីពូមីងរៀបការជាមួយនឹងក្មួយសាច់ចាឲ្យចូលរួមថ្ងៃមង្គលការផងបើចូលទៅណាហើយតកងឡានគេថ្មីថ្មីអញ្ចឹងមិនសូវមានលុយកាក់អីទេមិនបាច់ចងដៃក៏បានដែរឲ្យតែមានចិត្តពិតប្រាកដល្អកុំស្រឡាញ់កូនពូអីបែរហើយហេហេឈប់ទៅស្អីនឹងហ៎យ៉ាងម៉េចនេះខឹងចិត្តចង់ដេញពួកយើងនេះចោះពីលើឡានមែនទេហ៎អូកុំតាន់ក្តៅចិត្តអីធ្វើចិត្តឲ្យជាបន្តិចទៅណាញោមអត់បានចិត្តក្តៅលពូនអមិញតែនៃអត់ដល់ទីពេទ្យដែលលពូនអមិញត្រូវចុះហ៎ដល់ពេទ្យហើយមានថាពីលពូនអមិញត្រូវការខ្ញុំចាំទទួលត្រឡប់ផ្ទះវិញដែរអឺបាច់ទេមិនបាច់ទេអឺមើលប្រាប់ពូតាមត្រង់មើលថាស្រឡាញ់កូនស្រីយើងមែនទេបើមិនឆើក៏យើងដឹងដែរថាឯងនេះលួចស្រឡាញ់កូនស្រីយើងអញ្ចឹងហើយបានជាយើងឲ្យកូនស្រីយើងភ្ជាប់ពាក្យជាមួយនឹងសត្យានោះណាមែនហើយមនុស្សដូចជាឯងនេះគ្មានថ្ងៃបានកូនយើងនេះធ្វើជាប្រពន្ធនោះទេហើយរត់តែមិនអាចដែលពួកយើងនេះប្រាប់ទៅទូឯងគឺជាកូនប្រសានោះឯងនេះកុំសង្ឃឹមឲ្យសោះ
មកវិញកោសពតទេវិញណាកោមាននឹងអីមែនទេបានជាអារម្មណ៍នៅក្នុងខ្លួនសិនអញ្ចឹងយើងជំនិតភ័ក្រនឹងគ្នាណាបើឯងមានរឿងអីក៏ឆាប់ប្រាប់គ្នាមករឿងមួយកូនណានាងសុភមង្គលតាមរករឿងនៃកោសពតទេវិញទៀតហើយនាងសុភមង្គលនេះតាមរករឿងគ្នាមិនឈប់មិនឈរសោះណាមិនមែនអញ្ចឹងទេតាពីនេះបានដាត្រឡប់ទៅភ្នំពេញវិញសុភមង្គលក៏នៅរឿងគ្នាទៀតដែរតែឯដែលជាបញ្ហានោះគឺពុកម៉ែរបស់គ្នាទុកពេលឲ្យគ្នា3ថ្ងៃទៀតអត់ត្រឡប់ទៅភ្នំពេញវិញដើម្បីទៅភ្ជាប់ពាក្យជាមួយនឹងលោកសិតឆាប៉ាត់ម៉ែណោះហើយចន់មានវ៉ាន់ណាមិនដឹងរឿងនេះអត់ហើយអាយលឿនទៅតាមរបស់វ៉ាន់ណាអត់ទេគ្នាយ៉ាងនឹងទៅប្រាប់នេះមិនដែរព្រោះគ្នាបានតាំងចិត្តច្បាស់ហើយថាគ្នាមិនឲ្យរឿងភ្ជាប់ពាក្យនឹងកាត់ឡើងបែបនេះអញ្ចឹងហើយបានជាគ្នាមិនចង់ឲ្យមានវណ្ណៈដឹងកុំឲ្យវណ្ណៈបែកអារម្មណ៍ធ្វើការមិនកើតខ្ញុំថារឿងនេះនៃគ្រូសពតទេវីគួរតែប្រាប់លោកបណ្ដាឲ្យដឹងទៅល្អជួនកាលលោកបណ្ដាហើយនឹងគ្រូសាស្ត្ររបស់គេអាចនឹងមានដំណោះស្រាយល្អជាមួយនឹងលោកពុទ្ធអ្នកមានកថាបានដែរមិនបានទេខ្ញុំយល់ពីទឹកចិត្តរបស់ពុកម៉ែរបស់ខ្ញុំច្បាស់ណាស់ពួកគាត់បើសិនជាគាត់និយាយបែបមិនខាយគឺបែបហ្នឹងឯងហើយអញ្ចឹងឯងគិតឡើងទៅក្នុងពេញដើម្បីដោះស្រាយរឿងហ្នឹងមែនអត់គឺគ្មានចម្រើនទេគឺមានតែបែបហ្នឹងខ្ញុំអរគុណលោកខែសមុទ្រណាដែលជួយនៅគុណសពតទីវិញនេះទៅភ្នំពេញអូអ្នកគ្រូនិយាយអញ្ចឹងអ្នកគ្រូសពតទេវីជាសំណប្រជិតអវ៉ាន់ដារបស់ខ្ញុំយូអាសាទីជួយអញ្ចឹងវាមានតែគុណស្អីទេសំខាន់អ្នកគ្រូធ្វើតាមផ្លូវបានសុខប្រកាយអូច្រឡំមាត់អូបានសុខសុវត្ថិភាពតាមផ្លូវអញ្ចឹងណាអ្នកគ្រូសពតទេវីនេះអ្នកគ្រូច្បាស់ហើយថាអ្នកគ្រូទៅភ្នំពេញទៅជួបទេជាមួយមានសាសនាអីម្នាក់នោះម៉ែណាគូអារុកសាសាម្នាក់ហ្នឹងអត់ល្អណាបើណាគូបានគិតជាប្តីប្រពន្ធវិញច្បាស់ចិត្តនឹងធ្វើបាបឯងណាអត់ដល់វណ្ណារបស់ខ្ញុំឯងខ្ញុំថាណាគូនៅពេលដែលទៅដល់ភ្នំពេញកុំអានប្រញាប់ស្ដាប់សម្ដីតាមម៉ាក់ប៉ារបស់ណាគូអីណឹងណឹងណឹងណាគូមនុស្សល្អដូចជាវណ្ណារកំរោរកបានណាណាគូគិតច្បាស់មើលខ្ញុំសង្ឃឹមថាពេលដែលខ្ញុំទៅដល់ភ្នំពេញការគិតរបស់ខ្ញុំផ្លាស់ប្ដូរទៅចុះអឺអពុកមិនយាយចឹងសុំឲ្យចិត្តឯងគាត់ដែរអូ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 យហេអាប់ញ៉ាំកុំទៅណានេះ
បញ្ញាមកជួយដំណើរអ្នកគ្រូនារីរត់ទៅភ្នំពេញជួយដំណើរក្បត់ហើយទៅភ្នំពេញគឺអ្នកគ្រូសុពតទេវីណាទេហាអ្នកគ្រូសុពតទេវីអ្នកទៅឯងបងបែអូនបែហើយហើយចាំបែមិនបានមិនអើតើអូនឯងបែបងបែបានទេបែហើយព្រោះតែឃើញអូនបងបាត់ត្រឹមបាត់ត្រឹមត្រឹមលុបទុកញ៉ាំទៅដល់បែដូអ្នកគ្រូសុវត្ថិវិញអ្នកទៅឯងស្មានតែអ្នកគ្រូលីរត់ខំជិះម៉ូតូមូលងចង់ដាច់កង់មិញអូបើបានអញ្ចឹងអ្នកគ្រូជម្រាបលាឲ្យជូនពរអ្នកគ្រូសុខសប្បាយតាមផ្លូវហើយបើមានដំណឹងអីអាចខលប្រាប់អ្នកភូមិដាច់ស្រយ៉ានេះបានឬក៏អាចខលប្រាប់អ្នកគ្រូនារីរតតតែម្ដងក៏បានមិនចេះអ្នកគ្រូនារីរតអូអញហត់ហើយមកអ្នកគ្រូតមកឡានហើយមកលឿនអ្នកគ្រូខ្ញុំទៅសិនណែដេបចាញ់ផងខ្ញុំអរគុណណែហើយជួយមកអ្នកគ្រូនារីរតផងបាទអ្នកគ្រូបាទអ្នកគ្រូសុខសប្បាយតាមផ្លូវណាចា អ្នកគ្រូនារីរតអ្នកគ្រូនារីរតមកយាយឃើញមុខខ្ញុំតើឯងឃើញតើឃើញច្បាស់ទៀតហ៎អ្នកគ្រូនារីរតពេលអៀនអញ្ចឹងទៅសម្រស់ស្រស់ស្អាតមិនចាញ់អ្នកគ្រូសុពតទេវីណាមិនចឹងឯងឆ្នាំអេអាចឆ្លងមកណាឯងងប់បាទបងអ្នកគ្រូនិយាយទៅការបរិយាសរបស់អ្នកគ្រូនៅក្នុងភូមិលីវិញណាអ្នកគ្រូរបស់ខ្ញុំមកពេញចិត្តទៅទង្វើល្អរបស់អ្នកគ្រូនៅលើកូនចៅរបស់ពួកគាត់ខ្លាំងណាតើទៅទៅជាអ្នកគ្រូដែលមានចិត្តបរិសុទ្ធគំរៀងភ្វេងភ្វែងទាំងតែក្តីភាពអ្នកគ្រូមុនមុនហ្នឹងមកបានមកខាផងគឺត្រូវទៅបាត់ហើយអ្នកគ្រូស៊ូស៊ូមានរឿងអីក៏ដោយអ្នកគ្រូតែតែស៊ូស៊ូចាខ្ញុំមកគន់លោកចាស់សម្បត្តិនេះអ្នកគ្រូពិតជាអ្នកគ្រូល្អនៅក្នុងភូមិខ្ញុំខ្ញុំនឹងនៅក្បែរអ្នកគ្រូខ្ញុំតាមដូចជាអ្នកគ្រូហើយថ្ងៃនេះខ្ញុំបានគោរពអ្នកគ្រូខ្ញុំសប្បាយខ្លាំងណាស់អ្នកគ្រូចាអឺមើលប្រាប់ពូតាមត្រង់មើលថាស្រឡាញ់កូនស្រីយើងមែនទេបើមិនឆើក៏យើងដឹងដែរថាឯងនេះលួចស្រឡាញ់កូនស្រីយើងអញ្ចឹងហើយបានជាយើងឲ្យកូនស្រីយើងភ្ជាប់ពាក្យជាមួយនឹងសត្យានោះណាម៉ែពុកមកហើយអូនចាំបើតាហាមសុខសบายតើខ្លួនអត់ចាម៉ែកូនសុខសบายធម្មតាទេចុះម៉ែឲ្យនឹងពុកវិញអត់អីទេកូនតោះចូលទៅក្នុងសិនទៅចាំនិយាយគ្នាណាត្រៃហាចូលក្នុងសិនទៅកូនញ៉ាំច្រើនច្រើនទៅណាកូនយើងខានញ៉ាំបាយជុំគ្នាបែបនេះយូរណាស់ហើយកូនញ៉ាំច្រើនច្រើនទៅណាត្រៃហើយកូនទៅបាត់មករយៈ
តែយើងនេះពិតជាស្កាត់ខ្លាំងណាស់អើយឲ្យតែពេលញ៉ាំបាយម្ដងម្ដងនឹកដល់កូនគ្រប់ពេលហ្នឹងឥឡូវនេះកូនឆាប់ញ៉ាំទៅណាចាស់ម៉ែអញ្ចឹងម៉ែឲ្យនំពុកអញ្ចឹងភាសាបាយទាំងអស់គ្នាទៅហើយអ្នកទេវីនេះទស្សនាដៃរបស់អ៊ំស្រីទាំងអស់ខ្ញុំមកគ្រាន់តែអ្នកចេះបេះបន្លែទេកាលប៉ុណ្ណឹងគឺអ៊ំស្រីធ្វើទាំងអស់អញ្ចឹងអ្នកនាងទេវីញ៉ាំបានច្រើនច្រើនទៅណាចាម៉ែពុកអញ្ចឹងថ្ងៃនេះកូនសុំញ៉ាំឲ្យច្រើនឡើងគិតពីការឡើងគីឡូឯណាឆាប់ញ៉ាំទៅកូនញ៉ាំទៅកូនពេលញ៉ាំរួចពុកនឹងម៉ែមានរឿងចង់និយាយជាមួយកូនតិចណាចង់មិនហ្នឹងកូនដេវីតមានរឿងអីមែនទេកូនបើមិនសប្បាយចិត្តរឿងអីអាចប្រាប់ម៉ាក់បានចាំម៉ាក់ជួយដោះស្រាយណាគឺកូនអត់មានអីម៉ាក់កូនអត់កើតអីបងណាប៉ុន្តែម៉ាក់ឃើញកូនបែបនេះតាំងពីត្រឡប់មកពីទីពេទ្យម៉ែមានរឿងអីកូនពិតជាកើតអីមែនណាម៉ែអឺហើយចុះពីអ្នកនេះកំពុងតែមានរឿងអីនិយាយគ្នាកំពុងតែនិយាយរឿងកូនកូនយើងមុខមិនសុខចិត្តទេមិនដឹងជារឿងអីអឺហើយមុខមិនស្រស់មិនសុខចិត្តមិនសុខចិត្តរឿងអីតើកូនសុំតោកផងប៉ាខ្ញុំនិយាយប្រាប់ម៉ែហើយអស់ចឹងបើប៉ាឆ្ងល់អីប៉ាស៊ូម៉ែណាខ្ញុំទៅអឺអឺគឺណែអូនសុំណាកូនគេមិនសុខចិត្តមិនសុខចិត្តរឿងអីតើហើយមិនគួរកបលរយម៉ែណាបងសុអូនហើយអូនធ្វើមិនតែដឹងប្រហែលជាគេមានរឿងអីហើយបើតាមបងស្មានប្រហែលគ្មានអីកាយពីរឿងមិនដឹងទេមែនទេឆ្មៃយកស្នាមតិចមកពូមិនដឹងទេមកអើយទៀងបានទេបាត់ឡាមវាស្ពួរម៉ងម៉ងនេះទេមិនកើតឲ្យខនប៉ប៉ុណ្្នឹងសោះនឹងធ្វើបានណាចេញណាយើងទៅបិទដល់អត់មានពួកឯងនឹងគេទៅបែកនឹងឯងអឺឃើញអត់ឃើញអត់បែរម្ដងដូចអាគ្នាហ្នឹងហើយចឹងឯងល្អក៏ទៅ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 ដូចតែគ្នាសោះមកពីវាធ្ងន់ហ្នឹងណាយ៉ាងស្អីអូយអង្គចាំចាំបងជួយបេះបងគូជួយណែឯងបងបេះឲ្យបងបែអូនបែហើយហើយចាំបែមិនបានបែឲ្យតអូនឲ្យបែបងបែបានឯងបែហើយអឹមស្ភាក់អង្គលចឹងណាបើឯងមានតែបែឲ្យឯងខ្ញុំក៏មិនដែរញ៉ៃញ៉ៃទៀតដែរឯងនៅបែបោយតែ2អ្នកគ្នាឯងហ្នឹងទៅណាយើងទៅឯងមែនតាចាំសមត្ថបែឲ្យបានផងលឿនបាទបាទបាទចាំមកយើងទៅឯងណាហើយពួកឯងប្រងទៅណាទៅវិញហ្នឹងឯងណាហ្នឹងឯងហើយខ្លះស្អីទៅមុនណាមានគេបែកឲ្យហីនៅនឹងហើយ friend bye bye កុំហៃអូនមានបងនៅទីនេះបងការពារជានិច្ចបងហ៊ានប្រដូរជីវិតដើម្បីអូនណាបាទលឿនណាវ៉ៃវ៉ៃបងនេះ train train him out train him out train train គ្រាន់តែឃើញអូនមកបាត់បាត់ត្រឹមទុកទុកញ៉ាំទៅដល់បែរដូម៉ា
អញ្ចឹងមែនខ្ញុំថារឿងពីអ្នកយើងវាកាន់តែម្បាក់ទៀតអីចឹងខ្ញុំអត់គិតចឹងផងខ្ញុំគិតថាវាល្អវិញឯងតែគ្រូគិតមើលចាស់ចាស់គាត់ឆ្លោះគ្នាអញ្ចឹងឯងតើតិចទៀតទៅគាត់ត្រូវគ្នាហើយគាត់ចូលពីតម្លៃស្នេហារបស់យើងតាមតាមមកមកហេ៎ពេកមកស្អីនេះញ៉ែឆ្វេងញ៉ែស្ដាំថាដូចធ្វើសង្គ្រាមអីធំវេទនាម៉េះដបងដបងក៏វឹកទៅនេះហ្នឹងគេទៅបានតែលឿនណាបានហើយបានហើយចាំលឿនអត់ស្វាយហ្នឹងមកទៅអូបានអូថាបើទៅអូអកូនឯងចាស់មកថៃមកមុខយើងហ្នឹងប្លាអីមែនអង្គុលទៅក្រោយមកណាអបណ្ដាគេទៅភ្នំពេញវិញហើយហើយអ្នកគ្រូសពតទៅវិញក៏គាត់ទៅភ្នំពេញវិញដែរលោកបងសួរអត់ត្រឡប់ក្រោយមកណាយើងសួរឯងមួយបានអត់ហេតុអីមនុស្សដែលយើងស្រឡាញ់គេទៅចោលយើងហេតុអីមនុស្សដែលយើងស្អប់តែងតែនៅក្បែរយើងរហូតចឹងចេញណាចេញទៅផុតពីមុខយើងហើយអាឈួតមិនកូនឯងចេះបងចឹងណាចេះប្រឹកជាល្ងាចបើចេះហាមពោះទៅអើយើងមិនចង់ចេះឯងទោះបីពោះយើងហាមប្រពន្ធថងសាំងក៏ដោយក៏យើងនៅតែចេះឯងដែរអាឈុតណែយកអាកណ្ដាប់ស្វាយឯងនេះទៅវិញទៅអង្គុលមកចេះបងអត់ចេះមកអង្គុលមកចេះបងអ្ហ៎សាច់ហត់ហើយមកនឹងដែរតំភ្លេងប្រកុំមន្ត្រីមែនតំភ្លេងក្បាយស្អីដីមកកវិញនេះចេះតែសួរតកែណាហើយចុះមិញណាគេស្រែកលោឡាខ្លាំងមែនបងស្រែកហ្នឹងទូមកទៅទូចាំសមុទ្រណាមើលទៅមានសង្ឃឹមអត់ថាគ្រប់ត្រអញអត់ឲ្យគ្រប់ត្រមិនបើអត់ចេះលួងលោមមនុស្សស្រីថ្នាក់ថ្នមបន្តិចផងណាអូយអាបងថ្លៃអើយអារឿងលួងលោមតាក់ថ្នមហ្នឹងណាអញនឹកធ្វើអីហើយបានក៏មានជូក៏មានសាបក៏មានអូនបងអលួយតែបងស្រែនេះជេរអញរាល់ថ្ងៃហើយមានយោបល់អីអត់តែបាញ់មើលធ្វើមិនទៀតទិញមាសទិញមាសឲ្យទិញមាសអូយអញទៅយកមាសមកពីណាអញស្រួយនេះស្នេហាដែលយកមាសទៅដោះដូរគឺជាស្នេហាបោកប្រាស់យល់ទេតែអាចឲ្យសមុទ្រនេះមានតែភាពស្មោះត្រង់គង់វងយូរអង្វែងសំខាន់ចង់បានតែអូនស្រីអង្គមម្នាក់យកមកទុកនៅក្នុងបេះដូងចាំណាគង់វងយូរអង្វែងមកចាស់ក្នុងខ្លួនងាប់ចាំណាអឺសូសូវ៉ៃ
យើងគ្រប់ត្រចៅសមុទ្រកុំភ្លេចថាមានយើងម្នាក់នឹងគ្រប់ត្រស៊ូស៊ូអាឡូអាឡូវ៉ាន់ដាអ្នកគ្រូនៅណាណាទីមើលថាខ្ញុំនៅណាអ្នកគ្រូកំពុងតែបរៀនសិស្សនៅសហគមន៍ហើយឡានអត់អត់ត្រូវខុសថ្ងៃមកចឹងមានតែអ្នកគ្រូនៅផ្ទះនៅស្រុកអូយមែនទេអានឹងតែត្រូវទៀតហើយសាក់ទៀតម្ដងទៀតមើលបើអត់នៅផ្ទះនៅស្រុកមានតែនៅផ្ទះចៅសមុទ្រអើយនឹងក៏ខុសដែរនឹងណាក៏ខុសនឹងណាក៏ខុសគឺខ្ញុំនៅភ្នំពេញហ្នឹងឯងហ៎អ្នកគ្រូភ្នំពេញហ៎អ្នកគ្រូមកពីកាលខ្ញុំមកដល់ថ្ងៃមិញអីអ្នកគ្រូមកមិនថ្ងៃអីតែមកខ្ញុំចាំណែនខ្ញុំដើរលេងមែនឈួតបបួលដើរលេងអីខ្ញុំគ្រាន់តែខលទៅប្រាប់ថាខ្ញុំមកដល់ពេញតែប៉ុណ្ណឹងគ្មានកម្រងថាបបួលវណ្ដាយទៅដើរលេងឯងហើយអ្នកគ្រូមកមិនថ្ងៃដែរខ្ញុំគិតថាមកតែពីរថ្ងៃត្រឡប់ទៅវិញឯងតិចមែនហើយអញ្ចឹងយើងណាត់ជួបគ្នាបន្តិចឯងចាំមើលសិនមើលហើយខ្ញុំអាចឆ្លៀតពេលបានជួបវណ្ដាយអត់ងាប់ហ่ะវាចាំមើលទៀតស្អប់ពេលលើនឹងណែហៅលោកបតនអីក៏បតនមែនចឹងចេះទៅចាំខ្ញុំមានដំណឹងអីទៀតចាំខ្ញុំខកប្រាប់អណៃទៀតចឹងលើប៉ុណ្ណឹងសិនណាខ្ញុំរបស់តិចបាយបាយឡូអីគូឡូអីគូខ្ញុំស្វាយចិត្តដល់នេះបានចេញមកដើរលេងជាមួយអ្នកហ្វូនអញ្ចឹងតែខ្ញុំអត់នឹកស្មានថានៅអ្នកគ្រូបកកាយចឹងសោះប៉ាមកកាយទៅថ្នាក់ហ្នឹងហីនៅអាចលួចចេញមកដើរលេងជាមួយខ្ញុំបានទៀតគ្មានអីគ្រាន់តែប៉ុណ្ណឹងការងារបណ្ដាមករយៈហ្នឹងមកយាយក៏ត្បូងត្បូងវារៀងដើរល្អបន្តិចតែយូរទៅក៏វាលូនណាចានគ្រូដឹងថាខ្ញុំហៅអ្នកគ្រូចេញមកយើងអីអត់ដឹងហងនិយាយហើយគេតែបងអ្នកគ្រូមួយតែខ្ញុំចប់ដំបងគ្នាមែនអត់ខ្ញុំចេញទៅប៉ែតហើយឃើញប៉ែម៉ាក់អ្នកគ្រូចូលចាំតាក់ស៊ីនៅមុខផ្ទះហងវាចៃដន់ហ្មងខ្ញុំគិតថាវាជាចម្លែងឯណាមិនអញ្ចឹងមែនខ្ញុំថារឿងពីអ្នកយើងវាកាន់តែពិបាកទៀតអីចឹងខ្ញុំអត់គិតចឹងហងខ្ញុំគិតថាវាល្អវិញឯងអ្នកគ្រូគាត់មកមើលចាស់ចាស់គាត់ជួបគ្នាអញ្ចឹងហើយតើតិចទៀតទៅគាត់ត្រូវគ្នាហើយគាត់ចូលទីតម្លៃស្នាមរបស់យើងបាត់ណាជឿចាក់បែបហ្នឹងមែនអត់ខ្ញុំជឿលើអ្នកគ្រូខ្ញុំជឿលើអ្នកគ្រូតាមអ្នកគាត់ការដែលពុកម៉ែហៅកូនឡើងមកភ្នំពេញនេះដឹងថារំខានដល់ការបង្រៀនកូនសិស្សរបស់កូនហើយប៉ុន្តែចាំបាច់ពុកម៉ែត្រូវតែហៅកូនមកដើម្បីកុំឲ្យកូនដើរខុសឆ្ងាយពីនេះត្រូវហើយណាទេវីកូនកូនគឺជាកូនស្រីតែមួយគត់របស់ពុកហើយនឹងម៉ែព្រោះតែឃើញអូនបាត់ត្រឹមបាត់ត្រឹមត្រូវទៅទុកញ៉ាំទៅដល់ពេលនោះមកងាប់គិតមិនលោកអាស្គួតមានកើតអីមិនក្រៅពីដើមទឹកបោចវាទៅហើយនឹងយកទៅឆាក្តៅម្រះព្រៃណោតជូពីពុកឯងអញមើលអញដឹងស៊ីមុនងាប់ចឹងវាឆ្លងដល់មុនផ្សេងអត់កុំកុហកម៉ាក់ណា
្រមណាស់ឃើញកូនមុខសកូនតាំងពីដើមចូលមកខាងផ្ទះមកហ្មងមានរឿងអីតើកូនកូនមានរឿងអីជាមួយនឹងអ្នកគ្រូទេវីមែនទេពួកកូនមានរឿងអីឈ្លោះគ្នាម៉ែមិនដឹងថាទៅឈ្លោះរឿងអីទៀតហ្នឹងបើម្នាក់នៅខែម្នាក់នៅទីក្រុងហ្នឹងម៉ែអ្នកគ្រូអាត្មានិយមខ្លាំងណាស់គិតតែពីខ្លួនឯងស្រឡាញ់ខ្លួនឯងខ្លួនតែមួយឯងស្រឡាញ់ប្រុសម្ដងពីរស្អែកខាន់ស្អែកហ្នឹងត្រូវភ្ជាប់ពាក្យរៀបការជាមួយលោកសច្ចាឯហ្នឹងនៅតង់ទៀតមកបណ្ដាខ្ញុំដល់កាទៀតមានមនុស្សបន្តិចទេដែលចង់ឲ្យសពតែវីគេចាស់ចេញពីជីវិតរបស់ឯងដូចជាឪពុកម្ដាយរបស់គេហើយនឹងបងប្អូនរបស់គេជាដាស្នេហាក៏កើតឡើងបែរនឹងផ្ដាំនឹកគ្នាអារម្មណ៍ត្រូវកាបងក្បែរក្តីសុខមួយគ្រារួចក៏រលីឥតណីត្រឹមមួយពេលខ្លីស្នេហ៍យើងប្រជាឈឺផ្សាគ្រូសាទាំងសងមិនយល់ពីតម្លៃនៃចិត្តស្នេហាប្រកាន់មិនចង់សម្រុងនឹងគ្នាស្នេហាក៏កើតឡើងបែរដងផ្ដាំនឹកគ្នាអារម្មណ៍ត្រូវកាបងក្បែរក្តីសុខមួយគ្រាសាទាំងសងមិនយល់ពីតម្លៃនៃចិត្តស្នេហា